Across Asia. This is Radio Australia. បាទជំរាបសួរលោកលោកស្រីនិងសួស្តីប្រិយមិត្តអ្នកស្ដាប់ Radio Australia ខេមរៈភាសាទាំងអស់ជាទីមេត្រីខ្ញុំបាទខុនអាឡិចមានក្តីសំណររីករាយសូមគោរពស្វាគមន៍ប្រិយមិត្តជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីផ្សាយថ្ងៃប្រហ័សទី23ខែកក្កដាឆ្នាំ2015ត្រូវនឹងថ្ងៃសៅរ៍8កើតខែទុតិយស័កឆ្នាំមមែសព្វស័កពុទ្ធសករាជ2559បាទសូមអរគុណប្រិយមិត្តចំពោះការបើកស្ដាប់កម្មវិធីផ្សាយកន្លះម៉ោងរបស់យើងរាល់ថ្ងៃផ្សាយចេញពីទីក្រុង Melbourneជាដំបូងនៅមានជួននីតិព័ត៌មានហើយក្រោយមកគឺការបង្រៀនពាក្យពេចន៍ភាសាអង់គ្លេសដោយនឹងជម្រាបជូនសំនួនវោហារស័ព្ទមួយចំនួនដែលគេប្រើនឹងពាក្យ food ហើយនិងពាក្យ feed នៅក្នុងកម្មវិធីចុងក្រោយយើងនឹងចាក់ជូនកម្រងកម្មវិធីបង្រៀនភាសាអង់គ្លេសសិក្សា Study English ហើយនិង English Bites ភាគទី16ជាបន្តទៀតក៏ប៉ុន្តែជាបឋមសូមជូនមេត្តានៃព័ត៌មានសំខាន់ជាមុនសិនមេធាវីសិទ្ធិមនុស្សអន្តរជាតិបញ្ជូនភស្តុតាងថ្មីថែមទៀតទៅកាន់តុលាការឧក្រិដ្ឋកម្មអន្តរជាតិជុំវិញបញ្ហារំលោភដីធ្លីនៅកម្ពុជាអតីតមេដឹកនាំទីម៉ូខាងកើតថាខេត្ត West Papua មិនអាចបែកចេញពីឥណ្ឌូនេស៊ីបានឡើយរដ្ឋាភិបាលអូស្ត្រាលីគ្រោងបញ្ជូនជនស្វ័យសិទ្ធិចូលកានវៀតណាមតាមកណូតទៅស្រុកវិញជាបន្តសូមជូនព័ត៌មានពិស្ដារទៅនេះរួមទាំងព័ត៌មានផ្សេងទៀតដូចតទៅកាលពីថ្ងៃពុធម្សិលមិញនេះមេធាវីសិទ្ធិមនុស្សអន្តរជាតិបានបញ្ជូនភស្តុតាងថ្មីជាច្រើនទៀតទៅកាន់រដ្ឋអាជ្ញានៃតុលាការឧក្រិដ្ឋកម្មអន្តរជាតិនៅក្រុងឡាអេហៅកាត់ថា ICC ដើម្បីបង្ហាញនៅបញ្ហាបន្ថែមទាក់ទងទៅនឹងការរឹបអូសយកដីធ្លីប្រជាពលរដ្ឋនៅកម្ពុជាដោយធ្វើឲ្យមនុស្សជាង 60,000 នាក់ថែមទៀតរងគ្រោះតាំងពីដើមឆ្នាំ2014ការបញ្ជូនសំណុំរឿងថែមទៀតនេះគឺបានរៀបចំឡើងដោយមេធាវីអង់គ្លេសលោក Richard J. Rogersតំណាងឲ្យប្រជាពលរដ្ឋខ្មែរដោយមានការគាំទ្រពីអង្គការសហព័ន្ធអន្តរជាតិសម្រាប់សិទ្ធិមនុស្សក្នុងគោលដៅចង់ឲ្យ ICC ធ្វើការស៊ើបអង្កេតបឋមលើរឿងនេះកាលពីថ្ងៃទី7ខែតុលាឆ្នាំ2014ក្រុមមេធាវីសិទ្ធិមនុស្សនេះបានបញ្ជូនឯកសារទំនាក់ទំនងលើកដំបូងជុំវិញបញ្ហារឹបអូសដីធ្លីនៅកម្ពុជាទៅឲ្យតុលាការឧក្រិដ្ឋកម្មអន្តរជាតិឯកសារកាលនោះបានលើកឡើងថាក្រុមអ្នកមានអំណាចមួយក្តាប់តូចនៅកម្ពុជាបានធ្វើសកម្មភាពប្រហារទៅលើពលរដ្ឋខ្មែរក្នុងគោលដៅពីរទី1គឺរក្សាអំណាចខ្លួនឯងឲ្យនៅដដែលនិងទី2គឺប្រមូលទ្រព្យធនសម្រាប់ខ្លួនឯងដោយមិនគិតអំពីផលប៉ះពាល់ធ្ងន់ធ្ងរដល់ប្រជាពលរដ្ឋដោយសារតែគោលនយោបាយបែបនេះប្រទេសកម្ពុជាបានធ្វើសច្ចានុមត្តលើច្បាប់អំណាចតុលាការឧក្រិដ្ឋកម្មអន្តរជាតិនៅថ្ងៃទី11ខែមីនាឆ្នាំ2002ហើយនេះមានន័យថាកម្ពុជាផ្ដល់សិទ្ធិអំណាចដល់ ICC ក្នុងការចាត់សកម្មភាពលើឧក្រិដ្ឋកម្មនានាដែលបានកើតឡើងនៅក្នុងប្រទេសនេះធ្វើឡើងដោយពលរដ្ឋខ្មែរគិតចាប់ពីថ្ងៃទី1ខែកក្កដាឆ្នាំ2002រហូតមកសេចក្តីប្រកាសព័ត៌មានរួមរវាងអង្គការសហព័ន្ធអន្តរជាតិសម្រាប់សិទ្ធិមនុស្សនិងក្រុម Global Diligence របស់លោក Richard Rogers លើកឡើងថាកាលពីឆ្នាំ2014មានអង្គការសង្គមស៊ីវិល42ទូទាំងពិភពលោកដែលធ្វើការតាក់ទងទៅនឹងបញ្ហារំលោភដីធ្លីបានទទូចឲ្យតុលាការ ICC ចាប់យកករណីនេះដើម្បីធ្វើការស៊ើបអង្កេតមានរបាយការណ៍មកថាតាំងពីឆ្នាំ2000មកពលរដ្ឋកម្ពុជាប្រមាណ 830,000 នាក់បានរងគ្រោះដោយសារតែបញ្ហារំលោភបំពាននិងការរឹបអូសយកដីធ្លីនៅក្នុងប្រទេសកម្ពុជាហើយក្រមសិទ្ធិមនុស្សបានឲ្យដឹងថាបញ្ហានេះមានការកើនឡើងផងដែរនៅក្នុងឆ្នាំ2014និងត្រីមាសទី1នៃឆ្នាំ2015បណ្ដាញាតិមិត្តនៃសមាជិកគណៈបកសង្គ្រោះជាតិនិងសកម្មជនបកប្រឆាំងដែលត្រូវតុលាការកាត់ទោសឲ្យជាប់គុកដល់ទៅ20ឆ្នាំពីបទកុប្បកម្មជុំវិញព្រឹត្តិការណ៍ប៉ះទង្គិចហិង្សារវាងបាតកោនិងសន្តិសុខកាលពីឆ្នាំ2014បានសម្ដែងនៅក្តីរន្ធត់ជុំវិញទម្ងន់ទោសហើយបានលើកឡើងថានេះគឺជារឿងនយោបាយកាលពីម្សិលមិញតុលាការភ្នំពេញបានកាត់ក្តីឲ្យសកម្មជន3នាក់ក្នុងចំណោម11នាក់ជាប់គុក20ឆ្នាំហើយចំណាត់ការនេះបានទាក់ទាញការរិះគន់ខ្លាំងឡើងវិញចំពោះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនក្នុងការបង្កើនការបង្ក្រាបទៅលើអ្នកប្រឆាំងនិងរដ្ឋាភិបាលការដាក់ទោសជាប់ពន្ធនាគារទៅលើសមាជិកបក្សសង្គ្រោះជាតិបានកើតឡើងបន្ទាប់ពីមានការប៉ះទង្គិចហិង្សារវាងបាតកោនិងអាជ្ញាធរកាលពីខែកក្កដាឆ្នាំមុននៅពេលដែលមានការធ្វើបាតកម្មទាមទារមានការបើកទីលានប្រជាធិបតេយ្យឡើងវិញសម្រាប់ប្រជាពលរដ្ឋប្រមូលផ្ដុំធ្វើបាតកម្មនៅភ្នំពេញបទចោទកុប្បកម្មប្រឆាំងនឹងសកម្មជនទាំងនោះបានចេញឡើងនៅពេលដែលមានការតតាំងនយោបាយរវាងគណៈបកសង្គ្រោះជាតិនិងគណៈបកកណ្ដាលអំណាច
ដែលបានអូសបន្លាយពេលវេលាយ៉ាងយូរហើយគេក៏ឃើញដែរថាតំណាងរាស្ត្របកប្រឆាំងមួយចំនួនក៏បានរងការចោទពីបទធ្វើកុប្បកម្មដែរប៉ុន្តែសវនាការរបស់ពួកគេមិនទាន់បានចាប់ផ្ដើមនៅឡើយទេកាលពីម្សិលមិញគណៈបកសង្គ្រោះជាតិបានចេញសេចក្តីប្រកាសព័ត៌មានសម្ដែងនៅការភ្ញាក់ផ្អើលនិងការសោកស្ដាយយ៉ាងខ្លាំងជុំវិញការដាក់ទោសយ៉ាងធ្ងន់បែបនេះទៅលើសកម្មជនគណៈបករបស់ខ្លួនអតីតប្រធានាធិបតីទីម៉ូខាងកើតលោក Jose Ramos Horta និយាយថាលោកមិនជឿទេថាខេត្ត West Papua ឬក៏ខេត្តប៉ាពូខាងលិចរបស់ឥណ្ឌូនេស៊ីនឹងបែកខ្លួនឯករាជ្យចេញពីឥណ្ឌូនេស៊ីដូចគ្នានឹងទីម៉ូខាងកើតរបស់លោកដែលបានបែកចេញពីឥណ្ឌូនេស៊ីជាង10ឆ្នាំមុនលោកបណ្ឌិត Ramos Horta បានចំណាយពេលច្រើនទសវត្សរ៍ជាសាធារណៈជំរុញឲ្យទីម៉ូខាងកើតផ្ដាច់ខ្លួនចេញពីការគ្រប់គ្រងរបស់ឥណ្ឌូនេស៊ីយុទ្ធនាការរបស់លោកបានធ្វើឲ្យលោកក្លាយទៅជាជ័យលាភីរង្វាន់ Nobel សន្តិភាពហើយលោកក៏បានក្លាយទៅជានាយករដ្ឋមន្ត្រីនិងប្រធានាធិបតីប្រទេសក្មេងខ្ចីនេះផងដែរទោះបីជាអ្វីៗអាចទៅរួចក៏ដោយក៏ប៉ុន្តែលោកបានប្រាប់ទីភ្នាក់ងារព័ត៌មាន ABC ថាលោកមិនគិតថាយុទ្ធនាការទាមទារឯករាជ្យភាពសម្រាប់ខេត្ត West Papua នឹងបានជោគជ័យនោះទេព្រោះថាវាគឺជាផ្នែកមួយរបស់សាធារណរដ្ឋឥណ្ឌូនេស៊ីទៅហើយនេះគឺជាសម្លេងរបស់វិទ្យុអូស្ត្រាលីក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកវិចិត្រករសម័យថ្មីដ៏ល្បីរបស់ចិនបានទទួលលិខិតឆ្លងដែនពីអាជ្ញាធរចិនវិញហើយធ្វើឲ្យលោកមានសិទ្ធិសេរីភាពក្នុងការចាកចេញពីប្រទេសចិនឡើងវិញអស់ពេលជាង4ឆ្នាំកន្លងទៅនេះលោកអាយវ៉ៃវ៉ៃមិនត្រូវបានអាជ្ញាធរចិនអនុញ្ញាតឲ្យចាកចេញពីស្រុកឡើយលោកគឺជាអ្នកសិល្បៈដ៏ល្បីហើយក៏ជាអ្នករិះគន់រដ្ឋាភិបាលឥតសំចៃមាត់ផងដែរលោកត្រូវអាជ្ញាធរចិនដកហូតលិខិតឆ្លងដែនហើយបញ្ជូនទៅកាន់មណ្ឌលឃុំឃាំងសម្ងាត់មួយអស់ពេល81ថ្ងៃការបានលិខិតឆ្លងដែនវិញនេះមានន័យថាលោកអាចចាកចេញពីប្រទេសចិនធ្វើដំណើរទៅប្រទេសនានាបានឡើងវិញប្រសិនបើអូស្ត្រាលីផ្ដល់ទឹកដីដល់លោកនោះវិចិត្រកររូបនេះនឹងអាចធ្វើដំណើរមកក្រុងម៉ាល់ប៊ិនបានសម្រាប់ការតាំងពិព័រណ៍ស្នាដៃរបស់លោកនៅចុងឆ្នាំនេះការសម្រេចផ្ដល់លិខិតឆ្លងដែនដល់លោកវិញនេះគឺធ្វើឡើងប្រមាណថ្ងៃប៉ុណ្ណោះបន្ទាប់ពីមានការបង្ក្រាបទូលំទូលាយទៅលើអ្នកប្រឆាំងនិងមេធាវីសិទ្ធិមនុស្សនៅក្នុងប្រទេសចិនលោក Peter Dutton រដ្ឋមន្ត្រីអន្តរប្រវេសន៍អូស្ត្រាលីបានលើកជាយោបល់ថារដ្ឋាភិបាលសហព័ន្ធនឹងព្យាយាមបញ្ជូនក្រុមអ្នកស្វែងសិទ្ធិរកកោនវៀតណាមដែលបានធ្វើដំណើរមកតាមកាណូតទៅប្រទេសរបស់ពួកគេវិញក្រុមជនភៀសខ្លួនវៀតណាមនេះត្រូវបានគេប្រទះឃើញកាលពីថ្ងៃច័ន្ទនៅចម្ងាយប្រមាណ150គីឡូម៉ែត្រពីឆ្នេរសមុទ្រនៃរដ្ឋអូស្ត្រាលីខាងលិចរដ្ឋាភិបាលសហព័ន្ធមិនបាននិយាយផ្ដល់ព័ត៌មានច្រើនទេអំពីកាណូតរបស់ពួកគេប៉ុន្តែនៅពេលគេសួរថាតើអ្នកជិះកាណូតទាំងនោះនឹងត្រូវគេយកទៅទីណានោះលោក Peter Dutton បានលើកឡើងអំពីទំនាក់ទំនងរវាងរដ្ឋាភិបាលនិងប្រទេសវៀតណាមលោកថាអូស្ត្រាលីមានទំនាក់ទំនងល្អជាមួយនឹងប្រទេសនានាដោយរួមទាំងប្រទេសវៀតណាមផងហើយនៅពេលមានសុវត្ថិភាពអាចធ្វើបាននិងបានអនុលោមទៅតាមកាតព្វកិច្ចរបស់អូស្ត្រាលីលើឆាកអន្តរជាតិអូស្ត្រាលីមិនអាចការពារពួកគេបានទេហើយពួកគេត្រូវទៅស្រុកកំណើតវិញនៅក្នុងគ្នាដែរតាក់ទងទៅនឹងបញ្ហាជនស្វ័យសិទ្ធិរកោនគេឃើញមានការខ្វែងគំនិតគ្នានៅក្នុងរង្វង់គណៈបកប្រឆាំងសហព័ន្ធអូស្ត្រាលីជុំវិញការលើកឡើងរបស់មេដឹកនាំបកលោក Bill Shorten ដែលបានសម្រេចចិត្តរក្សាជំរឿសគោលនយោបាយបង្វែរក្បាលកាណូតជនស្វ័យសិទ្ធិរកោនឲ្យធ្វើដំណើរទៅឥណ្ឌូនេស៊ីវិញលោក Bill Shorten បានលើកឡើងថាការបដូរចិត្តលើគោលនយោបាយនេះនឹងធ្វើឲ្យសុវត្ថិភាពរបស់ជនភៀសខ្លួនមានការប្រសើរឡើងលោក Richard Miles តំណាងរាស្ត្របកប្រឆាំងទទួលបន្ទុកកិច្ចការឃ្លាំមើលការងារអន្តរប្រវេសន៍និយាយថាដោយលោក Bill Shorten ដែរលោកមិនចង់ឲ្យមានការបើកច្រកពាណិជ្ជកម្មឡើងវិញសម្រាប់ពួកអ្នករត់ពន្ធមនុស្សពីឥណ្ឌូនេស៊ីមកអូស្ត្រាលីឡើយតំណាងរាស្ត្រប្រកាន់ឆ្វេងនិយមនៅក្នុងជួរគណៈបកប្រឆាំងលោក Adam Gills មិនយល់ស្របទៅនឹងគំនិតរបស់មេដឹកនាំខ្លួនឡើយលោករដ្ឋមន្ត្រីអន្តរប្រវេសន៍អូស្ត្រាលី Peter Dutton បានប្រាប់ទូរទស្សន៍ Sky News ថាគេមិនអាចជឿទុកចិត្តទៅលើគណៈបកប្រឆាំងបានទេជុំវិញរឿងនេះលោក Bill Shorten ចង់ឲ្យសន្និសីទគណៈបកនៅចុងសប្តាហ៍នេះធ្វើការបោះឆ្នោតសម្រាប់លើគំនិតគោលជំហររបស់លោកសម្រាប់លោក Joel Fitzgibbon តំណាងរាស្ត្របកប្រឆាំងដែរនោះនិយាយថាពលរដ្ឋម្ចាស់ឆ្នោតនិងគោរពគណៈបក Labor របស់លោកចំពោះការហ៊ានទទួលស្គាល់នៅកំហុសដែលកាលពីគ្រាមុនតែងតែប្រឆាំងទៅនឹងគោលនយោបាយបង្វែរក្បាលកាណូតទៅវិញដោយបានធ្វើឲ្យមនុស្សជាង 1000 នាក់ស្លាប់ប៉ុន្មានឆ្នាំមុននេះលោក Joel Fitzgibbon បន្តថានេះគឺជាវិធានការមួយក្នុងចំណោមវិធានការដទៃទៀតក្នុងការរារាំងមិនឲ្យពួកអ្នករត់ពន្ធមនុស្សធ្វើប្រតិបត្តិការបាន Locally, internationally, this is Radio Australia. ធនាគារជាតិនៃប្រទេសនូវែលសេឡង់បានកាត់បន្ថយអត្រាការប្រាក់ផ្លូវការម្ដងទៀតដើម្បីជាការឆ្លើយតបទៅនឹងស្ថានភាពសេដ្ឋកិច្ចទន់ខ្សោយ
អត្រាការប្រាក់នេះត្រូវបានបញ្ចុះពី3កណ្ដោះសញ្ញា 25% ឲ្យមកនៅត្រឹមតែ 3% ប៉ុណ្ណោះប៉ុន្តែតួលេខនេះនៅតែខ្ពស់ជាងអត្រាការប្រាក់ផ្លូវការនៅប្រទេសអូស្ត្រាលីមួយរយៈពេលនេះធនាគារជាតិអូស្ត្រាលីបានរក្សាអត្រាការប្រាក់ឲ្យនៅ 2% ដដែលដែលជាអត្រាការប្រាក់ទាបបំផុតមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រនៃប្រទេសនេះប៉ូលីសអ៊ីតាលីនិយាយថាពួកគេបានរឹបអូសយកទ្រព្យសម្បត្តិ $2,950 លានរបស់បណ្ដាញឧក្រិដ្ឋជនដ៏មានឥទ្ធិពលមួយនៅក្នុងយុទ្ធនាការថ្មីចុងក្រោយប្រឆាំងទៅនឹងសកម្មភាពរបស់ពួកម៉ាហ្វៀទ្រព្យសម្បត្តិទាំងនេះដែលបានរឹបអូសពីពួកម៉ាហ្វៀអ៊ីតាលីហៅថាក្រុម Narangata ឬមានឈ្មោះមួយទៀតថាក្រុម Mafia Calabrian ដែលគ្រប់គ្រងពាណិជ្ជកម្មគ្រឿងញៀនកាកូអ៊ីនភាគច្រើននៅអឺរ៉ុបនោះរួមមានការរឹបអូសយកបនចាក់ល្បែង 1,500 កន្លែង website លេងល្បែងតាមអ៊ីនធឺណិតចំនួន 82 និងក្រុមហ៊ុនដទៃទៀតជិត 60 រួមទាំងអចលនទ្រព្យជាច្រើនទៀតបណ្ដារដ្ឋអាជ្ញាអ៊ីតាលីបានចេញដីកាចាប់ខ្លួនមនុស្ស 28 នាក់ដែលគេសង្ស័យថាដំណើរការពិភពលេងល្បែងហើយមិនតែប៉ុណ្ណោះក៏បានឃុំខ្លួនមនុស្ស 23 នាក់នៅក្នុងផ្ទះឬក៏បញ្ជាឲ្យពួកគេទៅជួបជាមួយនឹងប៉ូលីសក្រុម Mafia Narangata គឺជាបណ្ដាញឧក្រិដ្ឋជនខ្លាំងជាងគេនៅអ៊ីតាលីដោយសារតែពួកគេមានលុយច្រើនដែលបានពីការនាំចូលនិងបោះដុំគ្រឿងញៀនកាកូអ៊ីនផលិតនៅអាមេរិកឡាទីនហើយលួចនាំចូលទៅអឺរ៉ុបតាមច្រកអាហ្វ្រិកខាងជើងនិងប៉ែកខាងត្បូងប្រទេសអ៊ីតាលីប្រាក់ចំណេញពីគ្រឿងញៀននេះមានទឹកប្រាក់រាប់ពាន់លានដុល្លារហើយលុយកខ្វក់ទាំងនេះត្រូវគេលាងចេញคล้ายជាលុយស្របច្បាប់តាមរយៈបនលបែងរបស់ពួកគេបាទហើយនីតិព័ត៌មានរបស់វិទ្យុអូស្ត្រាលីនៅពេលនេះត្រូវដល់ពេលចប់តែប៉ុណ្ណេះបាទតាមដានព័ត៌មានថ្មីៗជុំវិញតំបន់អាស៊ីប៉ាស៊ីហ្វិកជាមួយវិទ្យុអូស្ត្រាលីនៅ radioaustralia.net.au/khmer បង្កើនចំណេះភាសាអង់គ្លេសរបស់អ្នករាល់ថ្ងៃ Improve your English every day ជាមួយនឹងមេរៀនភាសាអង់គ្លេសសុទ្ធសាធបែបសន្ទនា with lessons in conversational English ក្រៅពីនេះក៏មានកម្រងកម្មវិធីសិក្សាកម្រិតខ្ពស់សម្រាប់ការត្រៀមប្រឡង IELTS ផងដែរ and higher level studies for the IELTS test រៀនភាសាអង់គ្លេសតាមវិទ្យុ Australia Khmer ភាសារាល់ថ្ងៃពីម៉ោង 12 ថ្ងៃត្រង់ដល់ម៉ោង 12 កន្លះម៉ោងនៅកម្ពុជាពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រ English lessons from 12 to 12:30 Monday to Friday on Radio Australia Khmer បាទប្រិយមិត្តអ្នកសិក្សាភាសាអង់គ្លេសជាមួយវិទ្យុអូស្ត្រាលីជាទីមេត្រីជាបន្តខ្ញុំសូមនាំមកជូនអំពីសំនួនវោហារស័ព្ទមួយចំនួនដែលគេប្រើនឹងពាក្យ foot គឺ FOOT ដែលជាឯកវចនៈមានន័យថាជើងម្ខាងឬក៏ feet សរសេរនឹង FEET ដែលជាពហុវចនៈនៃពាក្យនេះបាទពេលគេនិយាយថា a foot in both camps គឺគេមានន័យថាញែកជើងពីរក្នុងន័យប្រៀបធៀបថាជើងម្ខាងទៅទូកមួយហើយជើងម្ខាងទៅទូកមួយទៀតឬក៏ន័យសាមញ្ញថាពាក់ព័ន្ធទៅនឹងសកម្មភាពពីរដាច់ដោយឡែកពីគ្នាបាទឧទាហរណ៍ he has a business and a job at the university so he has a foot in both camps មានន័យថាគាត់មានចំនួនផងហើយធ្វើការងារនៅសាកលវិទ្យាល័យផងដូច្នេះគាត់ជិះទូកពីរក្នុងពេលដំណើរគ្នាចំពោះសំនួនវោហារស័ព្ទថា foot the bill គឺមានន័យថាបង់ប្រាក់ចេញលុយដែលភាគច្រើនគឺតាក់ទងទៅនឹងសាច់ប្រាក់ច្រើនបាទឧទាហរណ៍ I think vandals should foot the bill for the damage they cause មានន័យថាខ្ញុំគិតថាពួកអ្នកបំផ្លាញសម្បត្តិទាំងនោះគួរតែចេញលុយសងការខូចខាតដែលពួកគេបានធ្វើពេលគេនិយាយថា jump into something feet first គឺមានន័យថាចូលរួមនៅក្នុងអ្វីមួយដោយគ្មានការអល់ឯកចិត្តបន្តិចណាសោះហើយខំប្រឹងឲ្យអស់ពីសមត្ថភាពក្នុងសកម្មភាពនោះដោយដឹងថាគ្មានថ្ងៃវិលក្រោយទេឧទាហរណ៍ He clearly loves his new job. He jumped in feet first and seems to be doing very well. មានន័យថាច្បាស់ក្រឡែតណាស់ដែលគាត់ចូលចិត្តការងារថ្មីរបស់គាត់ហើយគាត់សុខចិត្តធ្វើការងារដោយគ្មានអល់ឯកចិត្តទេមើលទៅទំនងជាគាត់កំពុងតែធ្វើការងារនេះបានល្អណាស់បាទហើយប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីមេត្រីការបង្រៀនរបស់យើងថ្ងៃនេះនិងថ្ងៃមុនក៏មានជូននៅលើ Facebook របស់ Video Australia ដែរគឺនៅ facebook.com/Radio Australia ខ្មែរបាទសូមអរគុណ Listen online or download from the Radio Australia website បាទហើយជាបន្តទៅនេះ Video Australia សូមចាក់ជូនកម្រងកម្មវិធីសិក្សាភាសាអង់គ្លេសសិតសាស្ត្របែបសន្ទនា English Bites មេរៀនទី16ស្ដីអំពី Baramaគឺនិយាយអំពីទីប្រជុំជនមួយកន្លែងនៅអូស្ត្រាលីឈ្មោះ Barama
This story is about a town called Berrima. We'll look at the word historic and the expressions live in, live on and up to scratch. Berrima's a great spot. It's got a lot of local history, a lot of old history. I've been coming here since I was a kid. It's just a great area. I remember coming down looking at all the old shops with my parents and so forth. I think the uniqueness really is about the buildings. Many of the retail shops that are in this stretch of road here are a part of the original 1830 buildings, the Crown Inn, the Surveyor General down the bottom of town, and most of the retail outlets are in buildings that are 1830s and onwards. So it is unique in that, and it's still, allegedly, we think, the oldest colonial village still in Australia intact, so that makes it unique. The courthouse was a judicial enterprise for about 100 years, and then in late 1901 it stopped being used for judicial purposes. And then the courthouse became a dance hall, a school of arts and all other things like that. And today it's obviously a working museum and an information centre. The jail was completed 1 year after the courthouse. It was a maximum security prison. And basically when you went there in the 1830s, it was the end of the line for many men. The end of the line is the last place, or the point where things can no longer continue. He said it was a maximum security prison. Prison is another word for jail, and maximum security means the jail was for people who committed serious crimes. Many men were not released and ended their lives in the jail. Listen again. It was a maximum security prison. And basically when you went there in the 1830s, it was the end of the line for many men. The jail is an old building. What's the word used to describe such buildings? There's galleries that are in historic buildings, restaurants also in historic buildings that make the town a great place for tourists to come. They're called historic buildings. This means that they are old and show us what the past looked like. What else are the buildings used for? I live in this cottage that was built in the 1850s. It's got shingles under the iron and handmade nails, and it's just the cosiest, dearest little cottage you could live in. They are lived in. You live in buildings like the old cottage. You also live in towns. Listen. Berrima's a great place to live in. It has a village atmosphere for the residents. So you live in houses and towns and even countries. She lives in Australia. But you can live on streets. Jill Denny lives on an old street. Now listen for the expression, up to scratch. This is our local. We have a lot of fun down here with raffles, and we sponsor the local fire brigade and keep everything up to scratch and all look out for one another and have a bit of a laugh here and there, yeah. This is our local. That means it's the local hotel where they socialise. They keep everything up to scratch. This means they keep things working properly. Listen again. We sponsor the local fire brigade and keep everything up to scratch and all look out for one another and have a bit of a laugh here and there, yeah. So, historic is the word used to describe old buildings and towns, and you live in a house or town, but can say that you live on a street. We'll finish with the word preserving, which means keeping things like they were in the past. In Berrima it works because we're conscious of preserving what we really have, because that's what makes people come to visit us. We don't have to manufacture this thing, it's already here.
បាទលោកស្រីនិងប្រិយមិត្តអ្នកស្ដាប់ Radio Australia ទាំងអស់ជាទីមេត្រីសម្រាប់ខែកក្កដានិងខែសីហាឆ្នាំ2015នេះ Radio Australia សូមអញ្ជើញប្រិយមិត្តអ្នកស្ដាប់ចូលរួមកម្មវិធីឆ្លើយសំណួរចំណេះដឹងទូទៅដើម្បីមានឱកាសឈ្នះកូនវិទ្យុម្នាក់មួយគ្រឿងនៃរង្វាន់សរុបវិទ្យុ5គ្រឿងសម្រាប់កម្មវិធីនេះហើយតទៅនេះគឺជាសំណួរបាទប្រទេសអូស្ត្រាលីប្រកាន់របបរាជាធិបតេយ្យអាស្រ័យធម្មនុញ្ញហើយជាប្រទេសមួយក្នុងចំណោមក្រុមប្រទេស Commonwealth មានសមាជិក53រដ្ឋដែលមានព្រះមហាក្សត្រីយានីអង់គ្លេស Elizabeth ទី2ជាព្រះប្រមុខដឹកនាំប៉ុន្តែដោយសារព្រះអង្គគង់នៅប្រទេសអង់គ្លេសតើនរណាជាតំណាងរបស់ទ្រង់នៅក្នុងប្រទេសអូស្ត្រាលីកនាយករដ្ឋមន្ត្រីអូស្ត្រាលីខអភិបាលរដ្ឋនិងដែនដីអូស្ត្រាលីកអគ្គទេសាភិបាលអូស្ត្រាលីបាទសូមអញ្ជើញប្រិយមិត្តផ្ដល់ជម្រើសមួយនៃជម្រើសអំបញ្ញមិញនេះហើយប្រិយមិត្តអាចផ្ញើចម្លើយមកវិទ្យុអូស្ត្រាលីឲ្យបានមុនដំណាច់ខែសីហានេះហើយយើងខ្ញុំនឹងធ្វើការចាប់ឆ្នោតនិងប្រកាសជ័យលាភីក្នុងខែកញ្ញាឆ្នាំ2015បាទសូមប្រិយមិត្តផ្ញើចម្លើយរួមទាំងឈ្មោះអាសយដ្ឋានលេខទូរស័ព្ទនិងអ៊ីមែលសម្រាប់ការតាក់ទងផងមកអ៊ីមែលរបស់វិទ្យុអូស្ត្រាលី khmer@radioaustralia.net.au បាទសូមអរគុណនិងសូមជូនពរឲ្យប្រិយមិត្តមានភ័ព្វសំណាងល្អនៅក្នុងការឆ្លើយសំណួរនេះបាទជាបន្តទៅនេះសូមអញ្ជើញប្រិយមិត្តបន្តរៀនកម្រងកម្មវិធីសិក្សាភាសាអង់គ្លេសសុទ្ធសាធកម្រិតខ្ពស់ Study English មេរៀនទី16អំពីប្រភេទជំងឺ DVT ដែលជាអក្សរកាត់មកពីពាក្យវែងថា Deep Vein Thrombosis ដែលនិយាយអំពីស្ថានភាពជំងឺដែលធ្វើឲ្យសរសៃឈាមរបស់មនុស្សឡើងប៉ោងរត់រវាមលើស្បែកHello and welcome again to Study English, IELTS preparation. I'm Margot Pilatus. If you've been on a flight recently, you will have heard about the danger of sitting still for a long time in an aeroplane, apart from the danger of boredom, that is. The danger is from a condition called deep vein thrombosis, or DVT. Today on Study English, we'll listen to a doctor talk about DVT. Then we'll look at how to talk about things that might happen in the future. Deep vein thrombosis is where a clot forms in the calf veins and occasionally in the veins of the leg, sometimes in the veins of the pelvis. And this is a great concern because the clot may dislodge, travelling with the flow of blood into the right side of the heart and from there into the lung. When we're travelling on long-haul flights, several things happen. First of all, we're stationary. We're not moving our legs, so there's no physiological compression of the calf muscles. Blood tends to sit in the veins and make clot. Number two, the environment is dry. We dehydrate. We may drink some alcohol. We dehydrate even further. Alcohol is a diuretic agent. It results in us actually drying out, and that makes the blood a little bit thicker and stickier. And these factors lead to clotting. Sometimes, perhaps particularly in the economy section of an aeroplane, we may be a little bit cramped and our leg may be slightly compressed on the seat. This could further prevent blood flow back to the heart and trap blood in the leg where clotting may occur. Dr. Crantock was talking about things that could happen, may happen, or perhaps will happen in the future. Perhaps is an adverb. It's a word like maybe or possibly. It gives a statement the sense that the speaker is not sure if the thing will happen. Perhaps I will means the same as possibly I will or maybe I will. May and could are modal verbs. May has a number of meanings. The most common use is when you are asking permission. May I come in? Yes, you may. But the other use of may is to talk about possibilities in the future. I may come in tomorrow means in the future I will possibly come in, but it's not definite. Could has a number of meanings too. The first is ability. When I was little, I could swim. Means when I was young, I was able to swim. But could is also used to express future possibilities. It could rain tomorrow. It's not definite, but it might rain. Dr. Crantock is talking about what can happen sometimes on flights.
but it won't definitely happen. Listen again. Sometimes, perhaps particularly in the economy section of an aeroplane, we may be a little bit cramped and our leg may be slightly compressed on the seat. This could further prevent blood flow back to the heart and trap blood in the leg where clotting may occur. So for speculating or thinking about what will happen in the future, we can use adverbials like possibly or perhaps. We can use modal verbs like may and could, and we can use phrases like I guess, I imagine, I suspect. So in the clip, he says blood clotting could occur. We can also say blood clotting may occur. Blood clotting will perhaps occur. Blood clotting will possibly occur. I suspect blood clotting will occur. Notice that the adverbials can occur in a number of places in the sentence. Blood clotting will perhaps occur. Perhaps blood clotting will occur. Blood clotting perhaps will occur. Blood clotting will occur, perhaps. Listen to Dr. Crantock and the way he structures his argument. Listen for a topic sentence and for the way he lists the different ideas. When we're travelling on long-haul flights, several things happen. First of all, we're stationary. We're not moving our legs, so there's no physiological compression of the calf muscles. Blood tends to sit in the veins and make clot. Number two, the environment is dry. We dehydrate. We may drink some alcohol. We dehydrate even further. Alcohol is a diuretic agent. It results in us actually drying out, and that makes the blood a little bit thicker and stickier. And these factors lead to clotting. The first sentence is the topic sentence. He said, when we're travelling on long-haul flights, several things happen. So we know from this topic sentence that he's going to tell us about travelling on long-haul flights. But there are lots of things you can say about travelling on long-haul flights. So he says something else in this sentence that gives us more information. He says, several things happen. This phrase is called the controlling idea. Every topic sentence has a controlling idea. It tells us what the focus of the paragraph will be. So he's going to be discussing several things that happen on long-haul flights. In the rest of the paragraph, he lists some of the things that happen. He raises the points one by one and discusses them in detail. When we're travelling on long-haul flights, several things happen. First of all, we're stationary. We're not moving our legs, so there's no physiological compression of the calf muscles. Blood tends to sit in the veins and make clot. Number two, the environment is dry. We dehydrate. We may drink some alcohol. We dehydrate even further. Alcohol is a diuretic agent. It results in us actually drying out, and that makes the blood a little bit thicker and stickier. And these factors lead to clotting. Dr. Crantock says, first of all, we're stationary. This is the first factor in his argument. People are stationary or sitting still. He says, number two, the environment is dry. This indicates it is the second factor in his argument. Moving on through the argument, you can keep discussing factors by using transition signals, such as another factor is, in addition or additionally, furthermore, above all. You could also use next, but this is quite informal as well. The last reason or item in the list could be introduced by lastly or finally. It's good practice to watch out for these transition devices when listening to someone talk. They'll help you to follow an argument more clearly. Finally for today, let's look at some definitions. Dr. Crantock gives a definition of the condition he is talking about because it's an unusual medical term. Deep vein thrombosis is where a clot forms in the calf veins and occasionally in the veins of the leg, sometimes in the veins of the pelvis. He says, deep vein thrombosis is where a clot forms in the calf veins. This is a common pattern for giving a definition. First, name the thing being defined. In this case, it's deep vein thrombosis. Secondly, use the verb to be, is or are. Here we'd say deep vein thrombosis is.
Thirdly, we can write the class. What kind of thing is it? In this case, DVT is a medical condition. So we might have deep vein thrombosis is a condition. Next, we use a word like which, who, where, or that. Deep vein thrombosis is a condition where. And finally, we give the characteristics of the thing. This could be a physical description or a description of behaviour. In the case of a medical condition, this would most commonly be the symptoms or effects of the condition. Deep vein thrombosis is a condition where blood clots form in the veins. Let's try a couple of examples. What is a computer? It stores and processes information. A computer is a machine that stores and processes information. What is an accountant? Well, we have the phrase analyses and deals with finances. An accountant is a person who analyses and deals with finances. And what is the time? The time is something that we have run out of for today. See you next time on Study English. Bye-bye. Listen online or download from the Radio Australia website.លោកស្រីនិងប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីមេត្រីកម្មវិធីផ្សាយកន្លះម៉ោងរបស់ Radio Australia ខេមរៈភាសានៅពេលនេះបានឈានចូលដល់ទីបញ្ចប់តែត្រឹមនេះការផ្សាយរបស់យើងនឹងវិលមកជួបប្រិយមិត្តនៅថ្ងៃស្អែកទៀតតាមប៉ុសនិងម៉ោងដដែលដែលប្រិយមិត្តកំពុងបើកស្ដាប់នៅពេលនេះសូមជូនពរឲ្យប្រិយមិត្តមានសុខភាពល្អនិងសូមបានជួបប្រទះតែនឹងសេចក្តីសុខគ្រប់ប្រការសូមអរគុណនិងសូមលំអរកាយគោរពលាតែត្រឹមនេះ